ទេសជនអាមេរិកថាកម្ពុជាបន្លាយសង្គ្រាមអ៊ុយក្រែន នឹងបង្កជាជម្លោះនៅតៃវ៉ាន់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននៅថ្ងៃអង្គារទី16ខែសីហាបានចោទប្រកាន់ក្រុងវ៉ាស៊ីនតោនថាកម្ពុជាព្យាយាមអូសបន្លាយជម្លោះក្នុងប្រទេសអ៊ុយក្រែននិងបង្កជម្លោះនៅប្រទេសផ្សេងទៀតក្នុងពិភពលោករួមទាំងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីអាមេរិកលោកស្រីណាន់ស៊ីផេឡូស៊ីទៅកាន់កោះតៃវ៉ាន់ផងដែរលោកពូទីនបាននិយាយនៅក្នុងសនត្រកថាតាមទូរទស្សន៍ថាស្ថានភាពនៅអ៊ុយក្រែន ខាងថាសហរដ្ឋអាមេរិកកំពុងព្យាយាមអស់បន្លាយចំនួននេះឲ្យពួកគេកំពុងបង្កសកម្មភាពដូចគ្នានេះដើម្បីជំរុញឲ្យមានចំនួននៅអាស៊ីអាហ្រិកនិងអាមេរិកឡាទីនលោកបានបន្តបន្ថែមថាដំណើរទស្សនកិច្ចរបស់ប្រធានសភីអាមេរិកទៅកាន់កោះໄតវ៉ាន់មិនមែនគ្រាន់តែជាទស្សនកិច្ចរបស់អ្នកនយោបាយដែលគ្មានការទទួលខុសត្រូវប៉ុណ្ណោះទេប៉ុន្តែជាផ្នែកនៃយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកក្នុងគោលបំណងដើម្បីធ្វើឲ្យមានអស្ថិរភាពនិងធ្វើឲ្យស្ថានការណ៍ក្នុង បណ្ដឹងនឹងពិភពលោកមានភាពវឹកវរលើពីនោះលោកបានសង្កត់ធ្ងន់ថាដំណើរទស្សនកិច្ចនេះបង្ហាញថាទីក្រុងវ៉ាស៊ីនតោនមិនគោរពចំពោះអធិបតេយ្យភាពរបស់ប្រទេសដីតៃនិងចំពោះកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនវាគឺជាការបង្កហេតុដែលបានក្រុងទុកមុនយ៉ាងល្អឥតខ្ចោះ គូបញ្ជាក់ថាទំនាក់ទំនងរវាងទីក្រុងមូស្គូនិងទីក្រុងវ៉ាស៊ីនតោនមានភាពរអាក់រអួលចាប់តាំងពីរុស្ស៊ីបានចាប់បដិកម្មអន្តរាគមន៍យោធានៅក្នុងប្រទេសអ៊ុយក្រែនកាលពីចុងខែកុម្ភៈដោយរងសម្ពាធពីតន្តកម្មលោកខាងលិចលោកពូទីនបានស្វែងរកការពង្រឹងទំនាក់ទំនងជាមួយបណ្ដាប្រទេសក្នុងទ្វីបអាហ្វ្រិកនិងអាស៊ីជាពិសេសជាមួយប្រទេសចិន។